លោកអ្នកនាងជាទីមេត្រីលោកជំទាវតាំងកិច្ចលៀងស្នើទទួលឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook បញ្ឈប់ការជជែកវែកញែករឿងអ្នកមានអ្នកក្រហើយប្រកាសដាក់ពាក្យប្តឹងជន់ឱកាសនិយមដែលលួចក្លែងបន្លំ Facebook លោកស្រីបង្កចលាចលលោកស្រីតាំងកិច្ចលៀងជាអគ្គនាយកាក្រុមហ៊ុន HL ក្រុមនៅថ្ងៃទី4មេសា 2023នេះបានស្នើទទួលឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook បញ្ឈប់ការជជែកវែកញែករឿងអ្នកមានអ្នកក្រតទៅទីទៅ ហើយប្រកាសដាក់ពាក្យប្តឹងជនឱកាសនិយមដែលលួចក្លែងបន្លំ Facebook លោកស្រីបង្កចលាចលតាមរយៈបណ្ដាញសង្គមលោកស្រីតាំងកិច្ចលៀងបានសរសេរយ៉ាងដូចនេះថាចាជម្រាបសួរបងប្អូនខ្មែរទាំងអស់គ្នានៅក្នុងស្រុកនិងក្រៅស្រុកខ្ញុំសូមអង្វរបងប្អូនទាំងអស់គ្នាថាគោលបំណងល្អរបស់ខ្ញុំត្រូវបានរលាយអស់ហើយដោយសារតែខ្ញុំខ្សោយនៅសិល្បៈនិងអក្សរសាស្ត្រខ្មែរក្នុងការនិយាយឬនិយាយដោយឡែក គឺខ្ញុំចេះនិយាយបានតែពាក្យសាមញ្ញៗដែលធ្វើឲ្យមានកំហុសខុសឆ្គងធ្ងន់ធ្ងរដោយអចេតនាបំផុតពិសេសគឺធ្វើឲ្យសម្ដេចពុកហត់នឿយច្រើនណាស់ដោយសារតែកំហុសរបស់នាងខ្ញុំហេតុនេះនាងខ្ញុំសូមលំអោនកាយសំពះអង្វរបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់កំហុសដោយអចេតនារបស់នាងខ្ញុំផងចុះ ពិសេសសូមបងប្អូនមេត្តាគោរពនៅក្លឹមសារនៃការបកស្រាយរបស់សម្ដេចពុកសម្ដេចតេជោផងដោយសារប៉ុន្មានថ្ងៃនេះមានការលួចក្លែងបន្លំភេករបស់នាងខ្ញុំនាងខ្ញុំបានទៅដាក់ពាក្យបណ្ដឹងនៅនាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកទេសបច្ចេកវិទ្យានៅក្រសួងមហាផ្ទៃរួចរាល់ហើយព្រឹកនេះហេតុនេះសូមបងប្អូនមេត្តាបញ្ឈប់នៅសកម្មភាពខុសឆ្គងទៅ ដើម្បីជួយរក្សានៅសន្តិភាពសន្តិសុខសង្គមព្រោះនាងខ្ញុំនិងបងប្អូនសុទ្ធតែជាខ្មែរដូចគ្នាកាន់ព្រះពុទ្ធសាសនាដូចគ្នាហេតុនេះការផ្ដល់នៅការអភ័យទោសឲ្យគ្នាទៅវិញទៅមកគឺជាបុណ្យកុសលធំធេងណាស់ព្រោះលើលោកនេះគ្មានអ្នកណាដែលមិនចេះខុសនោះទេតែសំខាន់ចេះទទួលកំហុសដោយសច្ចរិតនិងកែប្រែនៅកំហុសឆ្គងនោះឯងនាងខ្ញុំសូមគោរពអរគុណ បងប្អូនអ្នកគាំទ្រនិងអ្នកខមមិនគាំទ្រខ្ញុំទាំងអស់បងប្អូនគឺជាអ្នកដែលផ្ដល់នូវមេរៀនល្អៗផ្សេងៗគ្នាឲ្យនាងខ្ញុំកាន់តែរឹងមាំនិងល្អប្រសើរទៅអនាគតសូមបងប្អូនទាំងអស់មេត្តាអភ័យទោសនិងសូមចូលរួមថែរក្សានៅសណ្ដាប់ធ្នាប់សង្គមដើម្បីរស់នៅក្រុមដំបូលសន្តិភាពនិងអភិវឌ្ឍសង្គមនិងក្រុមគ្រួសារយើងទាំងអស់គ្នា ចាអរគុណច្រើនប្រិមត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា